សម្ដេចតេជោហ៊ុនសែនបានប្រកាសខ្លាំងខ្លាំងបញ្ជាក់ថាគ្មានការចរចាជាមួយអតីតមេបកប្រឆាំងនៅអូស្ត្រាលីឡើយសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់យ៉ាងដាច់ណាត់គ្មានគម្រោងជួបចរចាណាមួយរវាងសម្ដេចនិងអតីតមេដឹកនាំបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីដែលជាអ្នកទូក្បត់ជាតិនៅប្រទេសអូស្ត្រាលីនេះពេលដែលសម្ដេចនឹងអញ្ជើញទៅនៅសប្ដាហ៍ក្រោយនេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ដូច្នេះក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុងវត្តឈូកវ៉ានាព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2018នេះការឆ្លើយតបរបស់សម្ដេចនាយករដ្ឋមន្ត្រីបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានបង្ហាញចំហចង់ជួបចរចាជាមួយសម្ដេចតេជោសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាសម្ដេចអញ្ជើញទៅប្រទេសអូស្ត្រាលីដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីមិនមែនតែចរចាជាមួយអតីតមេដឹកនាំបកប្រឆាំងដែលត្រូវកាត់សិទ្ធិធ្វើនយោបាយនោះឡើយសម្ដេចនាយករដ្ឋមន្ត្រីបានបន្ថែមថាបេះដូងរបស់សម្ដេចពេញមួយជីវិតគឺចរចាច្រើនជាងប្រឆាំងតែសម្ដេចមិនចរចាជាមួយក្រុមក្បត់ជាតិនោះឡើយក្នុងពិធីព្រឹកនេះសម្ដេចតេជោហ៊ុនសែនក៏បានទម្លាយថាអតីតមេដឹកនាំបកប្រឆាំងមួយចំនួនដែលត្រូវបានកាត់សិទ្ធិធ្វើនយោបាយបានសរសេរលិខិតមកសម្ដេចសុំការអនុគ្រោះដើម្បីទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញបរិខ្លាំងរបស់កម្ពុជាសម្ដេចតេជោបានប្រាប់ទៅអតីតមេដឹកនាំបកប្រឆាំងកុំសង្ឃឹមថាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសលើកទី2នោះសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ដែរថាអតីតមេដឹកនាំបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារក៏គ្មានការសុំលើកលែងទោសនោះដែរសម្ដេចតេជោហ៊ុនសែនបានឆ្លើយតបថាអ្នកត្រូវកាត់សិទ្ធិធ្វើនយោបាយមិនទាន់មានច្បាប់ណាដើម្បីលើកលែងនោះទេផ្ទុយពីអ្នកជាប់ទោសដែលមានច្បាប់អនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីសុំលើកលែងទោសក្រោយសារក្រមចូលជាស្ថាពរសម្ដេចតេជោក៏បានផ្ដំទៅកាន់បរទេសដែលចង់អន្តរាគមន៍ជួយមេដឹកនាំអតីតបកប្រឆាំងឲ្យមើលពីមូលហេតុនាំឲ្យមានរឿងនេះពលក្រមអតីតបកប្រឆាំងបានប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលដោយអំពាវនាវឲ្យកងទ័ពប្រឆាំងរាជរដ្ឋាភិបាលនិងឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសធ្វើបាតកម្មគ្រប់ទីកន្លែងសម្ដេចតេជោក៏បានបដិសេធគ្រប់បរទេសទាំងឡាយណាដែលមានចេតនាមកសម្របសម្រួលដើម្បីឲ្យមានការចរចារវាងសម្ដេចនិងអតីតមេបកប្រឆាំងផងដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ